កទានមានមេត្តាដឹងគុណឪពុកម្ដាយធ្វើបុណ្យអញ្ចឹងទៅស្រាប់តែគាត់ស្លាប់ទៅទៅកើតជាប្រអិនញោមហើយស្រាប់តែគាត់នៅសល់កូន នៅឯស្រុកមនុស្សនេះឡើងធ្វើសេដ្ឋីបន្តទៀតកូននឹងកាន់តាមពូជពងវងតកូលទៀតអឺម៉ែអញធ្លាប់ធ្វើបុណ្យធ្លាប់កាន់សិលធ្លាប់ធ្វើទានអញ្ចឹងអញធ្វើតាមដែរដល់តែគាត់ស្លាប់ទៅទៅកើតជាណែសូរិយៈទេវបុត្រញោមហើយដល់ទៅពេលនៅកូនសូរិយៈទេវបុត្រនេះនៅជាមនុស្សហើយនេះឡើងធ្វើសេដ្ឋីបន្តទៀតកាន់តាមឪពុកម្ដាយនឹងទៀតអើពុកម្ដាយអញមានធម៌មានសិលមានសទ្ធាធ្វើបុណ្យក្នុងពុទ្ធសាសនាចេះដាក់បាតលោកចេះចែកទានចេះធ្វើបុណ្យអញធ្វើតាមដែរអញ្ចឹងដល់តែគាត់ស្លាប់ពីមនុស្សនេះទៅទៅកើតជាចន្ទទេវបុត្រនៅសល់កូនឡើងធ្វើសេដ្ឋីបន្តទៀតដល់តែកូននឹងឯងនឹកឃើញថាអញកាន់តាមម៉ែឪដូចតែគ្នាដែរជីដូនជីតាអញម៉ែឪអញពូជអញអ្នកធ្វើបុណ្យទោះបីណានា